អាយដាមបណ្ឌិតលីឆេងនិងអាយដាមនុតពុទ្ធរាអញ្ជើញបើកការដ្ឋានបុកគ្រឹះសាងសង់អគារសាលាបឋមសិក្សាស្ពានថ្មដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រធបណ្ឌិតអគារសាលាបឋមសិក្សាស្ពានថ្មត្រូវបានបើកការដ្ឋានសាងសង់នៅថ្ងៃទី30ខែតុលាឆ្នាំ2018ក្រុមអធិបតីភាពដ៏ពូពោះអាយដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនឹងជាប្រធានក្រុមការងារចុះជួយសង្កាត់ស្ពានថ្មនិងអាយដាមនុតពុទ្ធរាជំនួយការសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអភិបាលខណ្ឌដង្កោតំណាងដ៏ពូពោះអាយដាមឃុំស្រេងអភិបាលរាជធានីភ្នំពេញអាយដាមនុតពុទ្ធរាអភិបាលខណ្ឌដង្កោបានមានប្រសាសន៍ថាដោយសារសាលាបឋមសិក្សាស្ពានថ្មដែលស្ថិតនៅខាងមុខវត្តចំការខ្សាច់មានសភាពចាស់ទ្រុឌទ្រោមនិងលិចទឹកនៅពេលទឹកចំនួនស្ទឹងប្រៃថ្នោតជន់ឡើងខ្លាំងដែលធ្វើឲ្យសិស្សានុសិស្សមិនអាចសិក្សារៀនសូត្របានទើបអាយដាមបណ្ឌិតលីឆេងនិងលោកជំទាវបានលើកគម្រោងចាក់ដីបំពេញរណ្ដៅជម្រៅ2ម៉ែត្រកន្លះលើផ្ទៃដីទំហំ8625ម៉ែត្រការ៉េដែលបានចំណាយថវិកាផ្ទាល់ខ្លួននិងសប្បុរសជននានាប្រមាណ $100,000សម្រាប់ការសាងសង់សាលាបឋមសិក្សានិងវិទ្យាល័យដោយមើលឃើញពីការខ្វះខាតនិងការខិតខំប្រឹងប្រែងរបស់អាយដាមបណ្ឌិតលីឆេងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិប្រធានបណ្ឌិតបានផ្ដល់អំណោយដ៏ថ្លៃថ្លានៅអគារសិក្សាថ្មីមួយខ្នងមានបណ្ដោយ40.4ម៉ែត្រទទឹង10ម៉ែត្រកម្ពស់2ជាន់ស្មើនឹង10បន្ទប់ជូនដល់កូនចៅប្រជាពលរដ្ឋសង្កាត់ស្ពានថ្មអាយដាមក៏បានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដាមបណ្ឌិតលីឆេងនិងលោកជំទាវព្រមទាំងក្រុមគ្រួសារដែលកន្លងមកបានជួយចែករំលែកនូវការលំបាករបស់ប្រជាពលរដ្ឋក្នុងការសង្កាត់នេះយ៉ាងច្រើនដូចជាសាងសង់សាលាធម្មសភានិងពុទ្ធិកបឋមសិក្សាកឋិនទានបុណ្យផ្កាផ្សេងៗក្នុងវត្តចំការខ្សាច់នឹងជួយសាងសង់កន្លែងប្រជុំស្នាក់ការគណៈបកប្រជាជនឧបត្ថម្ភធិការដល់ស្ត្រីកូនខ្ចីប្រជាជនជួបការលំបាកអ្នកមានជំងឺនិងទទួលមរណភាពជាដើមឡើយអាយដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនិងជាប្រធានក្រុមការងារចុះជួយសង្កាត់ស្ពានថ្មបានគោរពថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រធានបណ្ឌិតដែលបានផ្ដល់នៅអគារសិក្សាមួយខ្នងនេះដើម្បីទុកជាសម្បត្តិនិងជាថ្នាលបណ្ដុះបណ្ដាលធនធាននោះទៅថ្ងៃអនាគតអគារសិក្សាថ្មីនេះជាគុណឧបការៈដ៏វិសេសវិសាលមិនអាចកាត់ថ្លៃបានដែលសម្ដេចតេជោតែងតែយកចិត្តទុកដាក់ជួយដល់សិស្សនិងប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតនៅតាមតំបន់ទូទាំងប្រទេសស្របតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាសម្រាប់ការកសាងនិងការពារមាតុភូមិឆ្នាំ2018-2023ថាបន្តផ្តល់អតិភិបខ្ពស់ដល់ការអភិវឌ្ឍធនធានមនុស្សទឹកភ្លើងនិងថ្នល់ដែលជាកត្តាដ៏សំខាន់សម្រាប់ទ្រទ្រង់កំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពអាយដាមបណ្ឌិតលីឆេងក៏បានថ្លែងអំណរគុណដល់អាយដាមឃុំស្រេងអភិបាលរាជធានីភ្នំពេញដែលបានបញ្ជូនក្រុមជាងនិងសម្ភារៈមកសាងសង់អគារសិក្សាថ្មីនេះផងដែរសូមបញ្ជាក់ថាគម្រោងសាងសង់សាលាបឋមសិក្សានិងវិទ្យាល័យក្នុងសង្កាត់ស្ពានថ្មនេះពេលនេះត្រូវបានដំណើរការសាងសង់ភ្លាមៗបន្ទាប់ពីឧបត្ថម្ភសាលានិងសាលាពុទ្ធិកបឋមសិក្សាវត្តចំការខ្សាច់ដែលបានចំណាយថវិកាសាងសង់អស់$396,500បានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីខែមិថុនាឆ្នាំ2018កន្លងទៅក្រុមអធិបតីភាពរបស់គពោះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រឹក្សាភិបាលនៃព្រះរាជាណាចក្រកម្ពុជា